គុណបាទរីករាយជាមួយនឹងខ្ញុំបាទជាមួយនឹងចង្វាក់ញាក់បន្តទៀតបាទจงปรับ
បាក់ញាក់បាទមកបត់ទៀតyou
សូមសម្លេងស្វាគមន៍មកមកសាទរបានខ្លាំងខ្លាំងដល់គ្នាចាន់កូមែនមិនធម្មតាមែនបាទអ្នកណាគេខ្លះហ្វេនចាន់កូមែនចាន់កូមែនជំរាបសួរបាទមេសួរចង់ដើររកស្រីខ្មៅហ៎ស្រីខ្មៅលើលែងមានឯងសុទ្ធសុទ្ធតែសអស់ហើយឥឡូវគេលៀបលេអស់ហើយបាទចាហើយនេះបានសដូចទីវិកថាចឹងណាគឺលៀបលេណាលៀបលេឥឡូវយើងទៅរកស្រីម៉ៅលែងឃើញហើយអ្វីដែលចម្លែកគឺខាងស្រីលៀបលេខាងប្រុសក៏សដែរបាទចាលោកលោកស្រីម៉ៅមិនបានស្រឡាញ់គាត់ចឹងនៃបទចម្រៀងអញ្ចឹងមកនៃអញ្ចឹងណាខ្ញុំថាឲ្យលោតាអេស្រីម៉ៅមានជាតិជាងរីសអញ្ចឹងណាចិត្តទៅនិយាយមកប្រាប់បងប្អូនដល់ការចូលចិត្តមិនចឹងឲ្យរឿងអាចកំបាំងនៅក្នុងចិត្តព្រោះបងប្អូនស្គាល់ហើយណាចាន់ comment idol បងប្អូនគឺជាអតីតបេក្ខភាពនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក X Factor Cambodia បងប្អូនតែងតែស្រឡាញ់និងពេញចិត្តឥឡូវនេះបានខ្លាយខ្លួនទៅជាតារាចម្រៀងហើយធ្វើឲ្យបងប្អូននឹងស្រឡាញ់និងចូលចិត្តមែនទែនពេលដែលយើងនៅជាអតីតបេក្ខភាពប្រឡងចម្រៀងយើងច្រៀងអារម្មណ៍ផងយើងភ័យពេលអារម្មណ៍យ៉ាងណាដែរពេលប្រឡងកាលពីដំបងដូចភ័យដែរបងដល់ពេលភ័យដែរណាបាទដល់ពេលយូរយូរទៅសោមជាមួយឆាសោមជាមួយឆាលើសើភ័យប៉ុន្តែអារម្មណ៍ពេលនេះវិញអារម្មណ៍ជាតារាកិត្តិយសរបស់គេហៅថាភេសជ្ជៈប៉ុយកំឡុងវើកចា Work Concert អារម្មណ៍យ៉ាងណាដែរលេងភ័យនៅសบายរីករាយឬក៏យ៉ាងណាបាទខ្ញុំបាទមានអារម្មណ៍ថាសប្បាយចិត្តរីករាយបាទជោគជ័យយ៉ាងខ្លាំងហើយខ្ញុំបាទក៏សូមអរគុណដល់ភេសជ្ជៈប៉ុយកំឡុងវើកក៏ដូចជាកញ្ចក់ទូទាស់ហងមាសនៅរស្មីហងមាស HD TV ដែលបានផ្ដល់កិត្តិយសឲ្យរូបខ្ញុំបាទបាទឡើងបកស្រាយបទចម្រៀងថ្ងៃនេះផងដែរអារម្មណ៍សរុបមកវិញគឺអត់មានភ័យខ្លាចអីទេដោយសារតែគេជួយមកច្រៀងទី1យើងសប្បាយធ្វើឲ្យបងប្អូនយើងគាត់ពេញចិត្តម្យ៉ាងមួយទៀតរឿងសំខាន់ហ្នឹងគឺថាបាទលុយទៀតនឹងឯងបាទចិត្តទៅបាទច្រៀងមានន័យថាមានការងារធ្វើមានការងារធ្វើមានន័យថាបង្ហាញសមត្ថភាពដូចជាទេពកោសលផុតយើងអស់ហើយម្យ៉ាងមួយទៀតគឺបានថ្លៃសាំងត្រឡប់ទៅផ្ទះទៀតចាំមកទៀតអត់មកទៀតអត់មកឯងទឹកក្រោយមកទៀតទេមកឯងបាទចង់តែបងអេសួរតែចង់អត់ឬចង់អត់ចង់បងចង់នឹងបើថាចង់ប្រាប់ថាចង់ចាំមកសាអញ្ជើញមកណាបើថាអេខ្ញុំមកម្ដងហ្នឹងបានទេភ័យឯងមិនលែងហ៊ានមកឯងតែអញ្ចឹងប្រហែលបាត់ខាតជួបគ្នាមួយឆ្នាំអីយ៉ាងទៅចាំមកទៀតបន្ទាប់ពីទទួលបានការចាប់អារម្មណ៍ពីបងប្អូនទីផ្សារការងារឥឡូវនេះយ៉ាងណាដែររវល់ជាងកាលពីមុនឆ្ងាយឬក៏យ៉ាងម៉េចបាទរវល់ចាមានគេកក់ណាមានគេកក់ណាមានគេកក់ទៅរោងការច្រើនណារោងការឥឡូវគេរៀបការច្រើនណាស់នេះមានរោងការមានរោងគូកណើតរោងឡើងផ្ទះហ្នឹងហើយហើយរោងប៉ុនរោងអីមានគេកក់ណាហេប៉ុនខ្លះប៉ុនបច្ច័យពួននេះគេជ្រើការអ្នកជំនាញណាប៉ុនការសាមគ្គីប៉ុនគេរួមជាងដែរ concert អីខ្លះខ្លះដែរអញ្ចឹងហ្នឹងហើយរវល់ពេលនោះរវល់ច្រើនចំត្រូវអញ្ជើញទៅឡើងផ្ទះអីបានទេមើលបានតើបងមានអីបានទេណាហ្នឹងហើយហើយលោកគាត់ថាអីខ្ញុំរវល់ច្រើនពេកខ្ញុំអត់មានពេលទេអញ្ចឹងយើងចាំ2ឆ្នាំទៀតចាំជួបគ្នាលើកញ្ចក់ទៅទូហងពីនិយាយលេងអរគុណណាចាត់ទៅមែន